ខ្ញុំទិញ ABC ទៅហើយមកពូវាដាក់ឈូកឲ្យនឹងស្ងៀមអ្ហ៎ឯងមិនទិញហ្នឹងព្រះអង្គមកហើយកាប់ហើយអស់ហើយអូThank you.
Yeah.